Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទពីរាជធានីភ្នំពេញខ្ញុំបាទជួនច័ន្ទពុទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់នៅក្នុងប្រទេសកម្ពុជានៅគ្រប់ជ្រុងជ្រោយលើពិភពលោកបាទរាត្រីនេះយើងមានកិច្ចពិភាក្សាជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលបន្តពីម្សិលមិញហើយប្រធានបទដែលយើងពិភាក្សាគឺថាយើងចង់ពិនិត្យមើលថាតើមានអំពើពុករលួយឬទេនៅប្រទេសកម្ពុជារាត្រីនេះយើងមានកិត្តិយសដោយបានអាដាមឈៀងវុនមកចូលរួមអាដាមឈៀងវុនគឺជាសមាជិកគណៈកម្មការចិនត្រៃនៃរដ្ឋសភានៃប្រទេសកម្ពុជាអាដាមក៏ជាប្រធានក្រុមអ្នកតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មការទី5ហើយគណៈកម្មការទី5គឺជាគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានខ្ញុំបាទសូមជម្រាបសួរអាដាមជម្រាបសួរបាទអាដាមខ្ញុំចង់ចូលដល់ប្រធានបទយើងតែម្ដងប្រធានបទយើងបានលើកសួរថាតើមានអំពើពុករលួយឬទេនៅក្នុងសភាយើងបានលើកជាសំណួរនេះឡើងពីព្រោះថាអាដាមសុនឆៃបានបញ្ចេញឯកសារមកច្រើនណាស់ដែលគាត់គិតថាជាអំពើពុករលួយទី1គឺមានការដាក់បុគ្គលិកធ្វើការដែលបណ្ដាលឲ្យមានផលប៉ះពាល់ដល់ផលប្រយោជន៍ conflict of interest បន្ទាប់មកទៀតគាត់បានរកឃើញថាមានការចំណាយហ្នឹងគឺថាមើលទៅមិនសមសោះគាត់បានលើកឧទាហរណ៍ឲ្យថាពីម្សិលមិញគ្រាន់តែតម្លៃដឹកជញ្ជូនឡានលេខសេះមួយគឺជាង10000ដុល្លារគ្រាន់តែដងទង់ជាតិមួយគឺថារហូតទៅដល់35000ដុល្លារអីជាដើមបាទអាដាមដូច្នេះសំណួររបស់ខ្ញុំទៅអាដាមផ្ទាល់តែម្ដងតើអាដាមយល់ថានេះជាអំពើពុករលួយទេសូមជម្រាបសួរបងប្អូនរួមជាតិទាំងអស់ដែលស្ដាប់វេទិកាស៊ីសេរីលើកនេះហើយជាថ្មីម្ដងទៀតសូមថ្លែងអំណរគុណបងប្អូនច័ន្ទបុត្រដែលបានអញ្ជើញខ្ញុំមកចូលរួមវេទិកានេះដើម្បីឲ្យខ្ញុំមានលទ្ធភាពផ្ដល់ព័ត៌មានពិតប្រាកដជូនបងប្អូនយើងអ្នកស្ដាប់ហើយគាត់យល់ពិតប្រាកដអ្នកស្ដាប់នឹងសំណួរមិញសួរថាតើមានអពុពុករលួយក្នុងរដ្ឋាភិបាលទេបាទខ្ញុំឆ្លើយថាមានក៏មិនអត់ឆ្លើយថាអត់ក៏អត់ឆ្លើយដែរមានន័យយ៉ាងម៉េចអត់មានន័យថាចង់